ហើយបើកជូនបងប្អូនទាំងអស់គ្នាមើលវ៉ាវច្រើនបងប្អូនបាទសួស្តីបងប្អូនទាំងអស់គ្នាមកជួបខ្ញុំបាទជាមួយនឹងវីដេអូថ្មីទៀតហើយថ្ងៃនេះខ្ញុំមកបើកជាមួយនឹងប្រអប់កេះឡាំងវាធំតែម្ដងមានអីវ៉ាន់ច្រើនក្នុងបងប្អូនដែលខ្ញុំកំងមកពីស្រុកក្រៅតាម Lazada នឹងហើយនេះក្រុមហ៊ុនខ្មែរគាត់វិចខ្ចប់ឲ្យខ្ញុំអញ្ចឹងហ្នឹងហើយឥឡូវយើងបើកមើលនេះខ្ញុំកំងនេះប្រហែលជា3ថ្ងៃទេបងប្អូនអរគ្នាបានអីវ៉ាន់ហ្នឹងលឿនដែរអីវ៉ាន់នេះមានច្រើនមុខបងប្អូនអរគ្នានៅក្នុងហ្នឹងអញ្ចឹងខ្ញុំកំងយកមកឲ្យបើកជូនបងប្អូនទាំងអស់គ្នាមើលwow ច្រើនបងប្អូនបាទគេចប់មកស្តង់ដាបងប្អូនអរគ្នាស្អាតនឹងអីវ៉ាន់មានម្ដុំអញ្ចឹងបងប្អូនអរគ្នានេះនេះប្រហែលជាអំពូលភ្លើងបងប្អូនអរគ្នាចាំមើលបងប្អូនមើលវីដេអូបន្ទាប់ទៀតខ្ញុំនឹងបើកមើលប្រអប់មួយហ្នឹងជូនបងប្អូនអរគ្នាមើលតើក្នុងហ្នឹងមានអីអញ្ចឹងបងប្អូនអរគ្នាឥឡូវខ្ញុំបើកឲ្យមើលតែប៉ុណ្្នឹងសិនទេខ្ញុំនឹងចេញវីដេអូក្រោយទៀតខ្ញុំនឹងបើកប្រអប់នឹងមួយថាខ្ញុំកំងហ្នឹងមានអីខ្លះអញ្ចឹងបងប្អូនអរគ្នាឲ្យបងប្អូនមើលច្រើនបងប្អូនមានតែធំទៀតទៀតនេះមាននេះទៀតបងប្អូនអរគ្នាអញ្ចឹងទាំងអស់ប្រាំងកញ្ចប់បាទប្រាំងកញ្ចប់បងប្អូនអរគ្នាហ្នឹងហើយអញ្ចឹងទីចុងក្រោយបងប្អូនចង់បានអីវ៉ាន់ធូរថ្លៃតម្លៃសមរម្យបងប្អូនអាចតាក់ទងមកเพจខ្ញុំបានហ្នឹងហើយឬក៏តាមលេខទូរស័ព្ទដែលមានលើអេក្រង់នឹងផ្ទាល់បានខាងខ្ញុំលក់ជូននៅតម្លៃសមរម្យគុណភាពល្អជូនបងប្អូនទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាចង់ចេះកំងអីវ៉ាន់តាម Lazada Alibaba ពីចិនពីថៃមកបងប្អូនអាចតាក់ទងមកខ្ញុំបានដូចគ្នាខ្ញុំនឹងបង្ហាញជូនអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយជូនពរសុខភាពល្អសំណាងល្អទាំងអស់គ្នាបាទរកទទួលទានមានបានទាំងអស់គ្នាអរគុណបងប្អូនទាំងអស់គ្នាជួបគ្នាក្នុងវីដេអូក្រោយទៀត